លោកទេសរដ្ឋមន្ត្រីគុងគីមបង្ហាញបច្ចុប្បន្នភាពផលប៉ះពាល់ដោយទឹកចំនុនខេត្តបាត់ដីមានជ័យក្នុងដំណើរចុះត្រួតពិនិត្យស្ថានភាពទឹកចំនុននិងផលប៉ះពាល់លោកទេសរដ្ឋមន្ត្រីគុងគីមអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះហន្តរាយ បាននៅដឹងថាគ្រូទឹកចំនួនបណ្ដាលមកពីទឹកភ្លៀងបានធ្វើឲ្យប៉ះពាល់ខេត្តចំនួន4មានសភាពធ្ងន់ធ្ងរខេត្តទាំង4នោះរួមមានខេត្តបុនទាមានជ័យខេត្តឧដរមានជ័យខេត្តកំពង់ធំនិងខេត្តសៀមរាបលោកទេសរដ្ឋមន្ត្រីបានឲ្យដឹងថាខេត្តដែលប៉ះពាល់ចំនួន4នោះទី1ខេត្តបុនទាមានជ័យប៉ះពាល់ក្រុងស្រុកចំនួន5ខុំសង្កាត់ចំនួន26ប៉ះពាល់ប្រជាប្រិយប្រយោជន៍7491គ្រួសារ ចំណលះទៅទីតួសវត្ថិភាព297គ្រួសារប៉ាស់ពល់ស្រូវ26723ហិកតានិងលិចដំណាំរួមផ្សំ1023ហិកតាលិចសាឡារៀនចំនួន41និងវត្ត20កន្លែង2ខេត្តឧដ ोम មានជ័យប៉ាស់ពល់ក្រុងស្រុកចំនួន4ឃុំសង្កាត់ចំនួន8និងប៉ាស់ពល់ប្រជាពលរដ្ឋប្រមាណ520គ្រួសារលិចស្រូវប្រមាណ97ហិកតា និងដ si ំណាំរួមសំប៉ះផ្ពល226ហិកតាទី3ខេត្តកំពង់ធំប៉ះផ្ពលក្រុងស្រុកចំនួន9ប៉ះផ្ពលប្រជាពលរដ្ឋប្រមាណ3091គ្រួសារនិងចំលះទៅទីទួលសวัสดิភាពប្រមាណ242គ្រួសារ4ខេត្តសៀមរាបប៉ះផ្ពលក្រុងស្រុកចំនួន8ខុំសង្កាត់ចំនួន41ប៉ះផ្ពលប្រជាពលរដ្ឋប្រមាណ2872គ្រួសារ និងប៉ះពាល់ស្រូវប្រមាណ19191ហិកតាគូបញ្ជាក់ថាលោកតេសស្រော့ណៃគុងគីមក្នុងនាមជាសេនាធិការរបស់សម្តេចដាជោលឺការងារគ្រួសមនតរាយបានឲ្យដឹងដែរថាចំពោះមុខនៃគ្រួសធម្មជាតិនេះមន្ត្រីលេខាធិការរដ្ឋគ្រប់គ្រងគ្រួមមហន្តរាយខេត្តបានចុះត្រួតពិនិត្យនឹងតាមដានស្ថានភាពជាប្រចាំជាមួយគ្នានេះដែរអញ្ញាធិរဌនាគរមជាតិគ្រប់លំដាប់ថ្នាក់មានភារកិច្ចមកចាក់ការ និងសកម្មក្នុងការដោះស្រាយបញ្ហារៀងរៀងខ្លួនសូមបញ្ជាក់ថារាជរដ្ឋាភិបាលកបបានបញ្ចេញកញ្ចប់ស្បៀងបំរុងជួយប្រជាពលរដ្ឋរងគ្រោះដោយសារទឹកចំនួនប្រមាណ500គ្រួសារនៅក្នុងខេត្តបន្ទាយមានជ័យនិងខេត្តអូដោមានជ័យលោកទេសរមត្រីកុងគីមបានបន្តទៀតថាមន្ត្រីពាក់ព័ន្ធទាំងអស់កំពុងតាមដានជាប្រចាំចំពោះការវិវត្តនៃឱកាសសធិធឲ្យបើមិនមានភ្លៀងធ្លាក់បន្តទៀតនោះស្ថានភាពទឹកចំនួនក្នុងខេត្តទាំង4 អាចនឹងមានការថនថយទៅវិញនាំមជូនលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សម្ផស្សសុខភាពឧត្តមភាព Rimver Mix3 មិនចាក់មិនលាបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះផលិតផល Shume Body Serum ស្បែកសុស្អាតក្លិនក្រអូបនិងជឿជឿ